បាទខ្ញុំបាទសូមជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលមកកាន់កៅឲ្យនៅតម្រុយបាទវៀតណាមប្រចាំថ្ងៃរបស់លោកគ្រូឬក៏របស់ admin បាទ admin ខានចាញ់តម្រុយរៀងយូរតិចហើយពុកម៉ែបងប្អូន OK ចាញ់ដែរបានសាមិញមិនដែរមុនមុនថ្ងៃមុនមុនអត់បានចាញ់ណាពុកម៉ែបងប្អូនទាំងគ្នាបាទវាមានបញ្ហាបន្តិចតួចបាទជាពិសេសបញ្ហាគឺផុសទៅអត់មានពុកម៉ែបងប្អូនមើលអាហ្នឹងបញ្ហាធំបំផុតដល់បាទផុសទៅគ្មានពុកម៉ែបងប្អូនមើលបងប្អូនដល់គ្នាហើយបញ្ហាធម្មតាគឺអឺនិយាយរួមពិបាកនិយាយបងប្អូនដល់គ្នាតោះពឹងឲ្យពុកម៉ែបងប្អូនដល់គ្នាជួយចុច like ក៏ដូចជា Subscribe admin ម្នាក់មួយម្នាក់មួយពុកម៉ែបងប្អូនដល់គ្នាបាទតោះ like subscribe ណាមួយឲ្យ admin ណាបាទដើម្បីមើលតម្រុយថ្ងៃក្រោយទៀតពុកម៉ែបងប្អូនដល់គ្នាណាបាទឆ្លាញ់ពេញចិត្តនៅវីដេអូ admin បាទ admin ឲ្យតម្រុយចូលចូលយើងថ្ងៃជួយចុច like subscribe ណាមួយបាទតាសាម admin ណាអស់9អស់0បាទយើងឃើញថាយើងចូលអស់9ពីប៉ោបាទប៉ោហូនិងប៉ោសេបាទហើយចូលក្របត្រែង97ចំប៉ោសេមកក្របទៀតបាទពុកម៉ែបងប្អូនដល់គ្នាហេងហេងបាទចូល97ចំប៉ោសេតោះហើយក្របធំដូចអត់មានចូលទេបាទក្របធំបាទអត់មានចូលទេបងប្អូនដល់គ្នាបាទតោះតោះចូល97មកក្របបងប្អូនដល់គ្នាសម្រាប់ម៉ោង4តោះម៉ោង6វិញម៉ោង6យើងចូលអូស9នៅប៉ុស្តិ៍អាបាទឲ្យត្រែង97 94មក99មកលេខគូបាទបងប្អូនដល់គ្នាហើយក្របធំអត់មានចូលទេបាទតោះយើងត្រៀមតតែប៉ុណ្ណឹងពុកម៉ែបងប្អូនដល់គ្នាហើយតម្រុយ admin ឲ្យគឺមិនងាយថាវាមិនចំទេបាទភាគច្រើនគឺវាចំពុកម៉ែបងប្អូនតាមដានតម្រុយ admin យកទៅកំសាន្តលេងរងហើយដឹងពុកម៉ែបងប្អូនដល់គ្នាបាទតោះ admin សូមលុបនៅតម្រុយថ្ងៃចាស់ចោល admin ដាក់តម្រុយថ្ងៃថ្មីជាជូនដល់ពុកម៉ែបងប្អូនយកទៅកំសាន្តតែម្ដងបាទតោះអូសខ្ទង់បាទ admin ណាអូស0ក៏ដូចជាអូស8បាទអូសពីខ្ទង់អូស0អូស8ហើយត្រែងមាន0វ៉ាន់តា0 8 8នឹងមាន8ជាស្រ័យ88 89បាទហើយក្របធំអាក្របធំនេះមានតោះតើពុកម៉ែបងប្អូនអាចយកទៅលេងបានបាទអរគុណច្រើនជម្រាបលាបាយបាយបាទអរគុណច្រើនជួយមើលវីដេអូអត់មានឲ្យបានច្រើនច្រើនដល់គ្នាផងណាបាទជួបគ្នានៅវីដេអូក្រោយជាបន្តបាទពុកម៉ែបងប្អូនដល់គ្នាបាទអរគុណច្រើនជម្រាបលា។